ចាសួស្តីបងអូនម៉ាក់ម៉ាក់ទាំងអស់គ្នាកាលពីខ្ញុំតំងន់ហើយខ្ញុំឆ្លងទន្លេបានអូនសក់ច្រើនមានបងអូនម៉ាក់ម៉ាក់ជាច្រើនបានសួរខ្ញុំថាបងតើបងញ៉ាំអីបានជាអូនសក់ច្រើនម្លេះចានៅថ្ងៃនេះដែរខ្ញុំសូមមកចែករំលែកបទពិសោធន៍របស់ខ្ញុំថាតើខ្ញុំញ៉ាំផ្ដោតទៅលើអាហារអ្វីទើបជួយឲ្យអូនមានសក់ច្រើនបែបនេះចំណែកឯសរសៃសក់របស់អូនតាំងពីកើតរហូតដល់ពេលនេះគឺរឹតតែក្រាស់ទៅមិនដែលជ្រុះសំបីតែមួយសរសៃសក់ហើយបទពិសោធន៍មួយនេះគឺខ្ញុំទទួលបានពីម្ដាយមិត្តភ័ក្តិរបស់ខ្ញុំដោយសារតែខ្ញុំឃើញមិត្តភ័ក្តិរបស់ខ្ញុំមានសក់ក្រាស់និងសាច់សរលោងមាត់ខៃដូច្នេះហើយទើបបានជាខ្ញុំសួរបទពិសោធន៍ពីម្ដាយរបស់គាត់ហើយរូបមន្តដែលម្ដាយរបស់មិត្តភ័ក្តិខ្ញុំបានប្រាប់មកខ្ញុំគឺពងមាន់ទឹកដោះគោស្រស់ចាមុនដំបូងបងអូនម៉ាក់ម៉ាក់ទាំងអស់គ្នាគ្រាន់តែយកពងមាន់ទៅតាមចំនួនដែលបងប្អូនអាចញ៉ាំបាន1គ្រាប់2គ្រាប់ឬក៏3គ្រាប់ចំពោះខ្ញុំវិញខ្ញុំញ៉ាំពងមាន់ម្ដង3គ្រាប់ដោយសារតែពងមាន់នេះគឺជាប្រភេទពងមាន់អอร์ហ្គានិកមានទំហំតូចៗដូចជាពងមាន់ស្រែនៅស្រុកខ្មែរអញ្ចឹងដែរជាដំបូងយើងគ្រាន់តែគោះពងមាន់ដាក់ចាននិងរំលែកផ្នែកក្រហមចេញពីផ្នែកសបន្ទាប់មកទៀតយកពងមាន់ផ្នែកសទៅវាយឲ្យម៉ត់បន្ទាប់ពីវាយពងមាន់ផ្នែកសបានល្អហើយម៉ាក់ម៉ាក់គ្រាន់តែយកកន្ត្រកមកត្រងផ្នែករាវទុកនិងយកផ្នែកអន្ថិលចេញដើម្បីការពារកុំឲ្យពេលញ៉ាំទៅមានសភាពក្អួតចង្អោរចាម៉ាក់ម៉ាក់ទាំងអស់គ្នាបន្ទាប់ពីចាក់ពងមាន់ផ្នែកសចូលទៅក្នុងផ្នែកក្រហមម៉ាក់ម៉ាក់ត្រូវកូរវាបញ្ចូលគ្នាឲ្យម៉ត់ចាបន្ទាប់ពីម៉ាក់ម៉ាក់កូរពងមាន់ផ្នែកក្រហមនិងផ្នែកសចូលគ្នាបានម៉ត់ល្អហើយម៉ាក់ម៉ាក់គ្រាន់តែយកទឹកក្តៅដាំពុះមកកម្ដៅ100អង្សាយកមកចាក់ចូលទៅក្នុងកែវពងមាន់នោះចាក់បណ្ដាកូរបណ្ដារហូតក្លាយជាល្បាយដូចនៅក្នុងវីដេអូនេះអញ្ចឹងម៉ាក់ម៉ាក់ត្រូវទុកទឹកល្បាយពងមាន់នេះឲ្យចុះត្រជាក់ជាមុនសិនបន្ទាប់មកទៀតចាំយកទឹកដោះគោស្រស់មកចាក់ចូលទៅក្នុងល្បាយពងមាន់ចាចំពោះទឹកដោះគោស្រស់ដែលយើងគួរជ្រើសរើសមកញ៉ាំនៅពេលដែលយើងមានទម្ងន់គឺទឹកដោះគោស្រស់ 2% low fat ចាបន្ទាប់ពីចាក់ទឹកដោះគោស្រស់ចូលទៅក្នុងល្បាយពងមាន់យើងត្រូវកូរវាឲ្យសព្វបញ្ចូលគ្នាសិនបន្ទាប់ពីកូរបញ្ចូលគ្នារួចរាល់ហើយម៉ាក់ម៉ាក់អាចញ៉ាំទឹកដោះគោនេះបានហើយគឺហៅថាទឹកដោះគោស្រស់ពងមាន់ចំពោះម៉ាក់ម៉ាក់ដែលទើបតែចាប់ផ្ដើមញ៉ាំទឹកដោះគោស្រស់ពងមាន់នេះជាលើកដំបូងគឺមានអារម្មណ៍ថាឆ្អាបបន្តិចចំណែកឯរសជាតិវិញគឺមានរសជាតិផ្អែមឡំតិចចាសូមអរគុណម៉ាក់ម៉ាក់ទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះអរគុណបាយបាយ